ួស្តីបាទបងប្អូនបានទស្សនាវីដេអូនេះហើយសូមកុំភ្លេចចូលចុច Subscribe ហើយនឹងសញ្ញារូបបណ្ដឹងដើម្បីនឹងបានទទួលវីដេអូថ្មីថ្មីពី Channel របស់ Harry Team Amor.